ស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់សង្ឃឹមកម្ពុជាទៅយើងភ័យភ័យអមបាទអរគុណមកជួបជាមួយនឹងអ្វីដែលភ័យភ័យតោះឥឡូវនេះបាទមើលហ្មងបាច់វែងឆ្ងាយមានកាប់ចោលដែរនេះយើងចុំអីពាក់ប្រកបមីសក្រែនដែលរីជាជួរដឹងតែស្រីហើយដឹងតែស្រីហើយរីជាជួរណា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 ឲ្យអូដៃនេះដៃរមធ្លាប់រមលបាំអ្នកសិល្បៈហើយជាអ្នកគាត់ថាចេញពីសាលាវិចិត្រសិល្បៈណងបងតាហៀងណៃតិចតិចអរគុណកញ្ញាព្រោះសក់រួចអើកញ្ញាគាត់រៀងគៀដីដែរបាទអរេមកគាត់នឹងពាក់ព័ន្ធនឹងមីសក្រែនឬបបកញ្ញាមីសក្រែនមីសក្រែនអត់ទេនេះសំស័យថតសម្អាងការដៃពាក់ព័ន្ធនឹងលបាំអូថតសម្អាងការគាត់ដៃមកគេនិយាយឡើងមីនិយាយថតសម្អាងការតោះខ្ញុំថានារីគ្នាឡើងតែអាម៉ាស់ណាដើរទេចុះ50លេខទេទេវីដេអូទេវីដេអូទេតោះឥឡូវជាបាត់អីមិនអាចនិយាយច្រើនទេតោះខ្ញុំបកស្រាយបាត់អ្នកកំដរបាទជាបន្តសូមជួបជាមួយនឹងលោកករណាពេជ្របកស្រាយបាត់អ្នកកំដរជាមួយអ្នកច្រៀងក្រៅជញ្ជាំងពេលនេះតើបានដឹងឃើញប្រលឹងស្និទ្ធស្នាលនាងថ្មីសួស្រីថ្លៃអូនត្រូវជាអ្វីជាមួយនឹងគេថានួនអងស្នេហ៍បងតែម្នាក់ឲ្យបងស្មាំងឲ្យបងជឿជាក់ជឿលើស្រីតែកាពេតគឺវោមិតទុំរូបបងត្រឹមមនុស្សទី3កំដរថ្លៃពេលដែលរូបស្រីបែកបាក់ក្តីស្នាពេលនេះតើបានដឹងឃើញប្រលឹងស្និទ្ធស្នាលស្រីថ្លៃអូនត្រូវជាមេជាមួយនឹងគេអូនប្រំថាជាសង្សារជាមនុស្សប្រកដែលអូនសែនស្នេហ៍តើដឹងទេថាបេះដូងបងនេះឈឺប៉ុណ្ណាបែបនេះចង់ឲ្យបងឈួតចិត្តបងអើព្រោះជឿពីងស្រួលបានព្រមជានាងទី3ឬមួយស្រីមិនអានិតចិត្តបងមិនស្រឡាញ់ព្រោះអូនបានប្រាពីដល់បងឬមួយស្រួលទៅបងអត់ជាអ្នកជុំអូយ យេស៊ូ អូយ យេស៊ូ អូយ
ាងខ្លាចបងបែកចាំមកទីយីទីដល់ជាតិក្រោយទេបាទទីតបជាតិឲ្យជាតិដល់ជាតិក្រោយតែជាតិក្រោយមិនជាតិដល់ជាតិដល់ជាតិដល់កម្មវិធីដល់ជាតិក្រោយទៀតមានទៀតដល់លោកនេះអត់ប្រេងទេលោកខ្ញុំសុំសួរអ៊ីវ៉ាមួនចាបងអាយុគាត់ប្រហែលហើយធ្លាប់ស្គាល់បងពីមុនអត់អត់ហើយបាទនិយាយមួយបិទអ៊ីវ៉ាមួយបិទអ៊ីវ៉ាមួយអត់ទេដឹងលោដឹងលោអត់កើតទេអាចដោះសងទៅគ្រប់គ្នាគាត់ជានិន្នាការណាហេណាក៏មានណាក៏បានគាត់អូរីជីណលសងមានសួរដៃគូគៀនទីទៀងនិយាយសួរលោកយាយណានិកនៅជាសុបួរជាសុបួរឡើបាញ់ជាសុបួរបាទយាយសុបួរគាត់មិនបែបហ្នឹងទេបាទយាយឲ្យសួរបួរក្មេងហៅគាត់លោកយាយខ្ញុំមែនលោកយាយខ្ញុំហៅពូឯងពូជាសុបួរអោសុបួរសុបួរពូចាត់យាយចេះមួយគាត់ពូដំបងនៅពេលណាហាមហកគុំតែឲ្យស្បាត់បានណាឃើញនៅពេលពូឡើងជ្រៀងហ្នឹងណាក្មួយស្រីប្រុសខ្ញុំភេទី3គាត់ចូលសិល្បៈយូរនៅយូរហើយយូរហើយអត់ទេទៅតារាសិល្បៈតារាសិល្បៈសុតារាសុតារាយូរៗមើលផ្លែខ្ញុំយូរកូឡាសុំកូឡាមួយមើលបាទនិយាយអីឲ្យធំខ្ញុំអត់និយាយឈ្មោះតែខ្ញុំនិយាយថាជាដៃគូនៅផលិតកម្មមួយគ្នាហើយគាត់បើកផលិតកម្មមួយហោនឹងតាមលោកផលិតកម្មពេកហើយហើយគាត់បើកហាងបើកហាងគាត់បើកហាងថៃណាបងនិយាយទៅគាត់បើកហាងហើយគាត់មានគ្រួសារហើយមានកូនទៀតខ្ញុំមកសម្ដីមុខចុះណាសាច់ខ្លួនស្អាតរៀងល្អិតល្អិតគួរជឿមកគេមុខស្នៀងកូនប្រាំងស្អាតណាស់ទម្រង់មុខកូនប្រាំងសក់ប្រាំងសក់ទៀតឲ្យមកស្អាតតែខ្លួនគាត់អែមហ្មងខ្ញុំស្រឡាញ់គាត់មែនតើនិយាយកាប៉ិនខ្ញុំសុំសួរតិចមើលមួយបាទប្រភេទទី3ឆ្លើយបាទមួយមួយចូលសិល្បៈពីឆ្នាំណាដែរភ្លេចឲ្យពូខ្ញុំអត់សូវល្បីខ្ញុំភ្លេចបណ្ដោយមួយចង់ឲ្យពូខុសទៅអត់ដឹងឆ្លើយថាម៉េចទេអូយអូនអត់ឃើញទេអត់មាននៅក្នុងអឺគេប្រាប់ផងអូនបងវិញហើយអូយតែអូយវ៉ាវអូយវ៉ាវចំឡងពូម៉ាក់ជា20ឆ្នាំយកយកអារម្មណ៍ទៅអត់យកអារម្មណ៍ទៅអត់យកចេញពីហត់ខ្ញុំនឹងសំលេងអ្នកគាត់នេះគឺគាត់ស្គាល់ច្បាស់អីតែគាត់នេះទៀតហើយគាត់ហ្នឹងគាត់និយាយលេងមួយខ្ញុំហ្នឹងដូចនិយាយមែនតើបត់គាត់ល្បីជាងមលៀនបត់តែលោកអើយមាន IG មួយគាត់ទេគាត់លុបត្រេនអស់ចោះអស់ចោះអឺក្មួយអើយក្មួយបាទគាត់ជាជាងបាត់ពីដើមជាងបាត់ពីដើមមួយមើលគេថាជាងព្រោះអួតអើក្មួយឯងចេះជាងក្មួយជាងមួយដើមអូខ្ញុំអត់ស្អាតផងជាជឿបងបងគាត់ខុសឯងញ៉ៃមែនតាមពិតគាត់ប្រឡប់ពេលខ្ញុំមែនអ្នកចម្រៀងឯងខ្ញុំអ្នកសំដែងអត់ចាំអត់ចាំគួរអូលេកើយហើយឥឡូវសុំឲ្យសុំឲ្យនាយស្រុកតាស្អីឃើញឯងនិយាយនឹងមួយម៉ាត់ហើយប្រាប់ឈ្មោះបណ្ដើយបងសុកស៊ីនាងយកបងស៊ីវ៉ុនម៉ៅស៊ីណាតែអ្នកនាងសកុនសាប្រាប់ចំមែនណានេះផ្អែមមិនតោតែនីសាមិនតោមានកូនណាបាទឥឡូវនិយាយថាឆ្នាំគាត់ឥឡូវគាត់រត់ទៅប្រួតអាណិតអ្នកដែលកាត់តមែនតើអ្នកដែលកាត់តបងនៅវិទ្យាណិតកាត់តបងតើបានតើឥឡូវសរុបតែម្ដងណាបាទសរុបបណ្ដោយតើសុំឆ្លើយសុកសេនៀងអូខេសុកសេនៀងច្បាស់ណាគាត់ហ្នឹងសុំច្រៀងបើកជញ្ជាំងអុយដល់គាត់ដល់កម្មវិធីនឹងគេថាយំទៀតនេះពេលនេះទៅបាននឹងឃើញប្រលឹងស្ន
ិតស្នើនាងថ្មីសួរសេចក្តីថ្លៃអូនត្រូវជាវ័យជាមួយនឹងគេអូនប្រាប់ថាជាសង្សារជាមួយក្រុមដែលអូនស្នើតែដឹងពីថាប្រេងដូចពងមានជាពុតណាបាត់នេះចង់ឲ្យពោឈួតចិត្តពោមិនត្រូវជាពីស្មូបានត្រឹមជានឹងទី3ឬមួយស្រីអាហារដាក់ចិត្តបងមិនស្រឡាញ់ពោអូនបានប្រុសពីដងអូនពីមួយសួនទុកបងគ្រាន់ជាអ្នកជុំនួនបងឈួតចិត្តបងស្រឡាញ់តែចាំបាត់ក្លាយជាអាណិតទៅបែរនេះចង់ឲ្យបងឈួតចិត្តបងមិនរួចជាពីខ្លួនបានដើមជាទី3ឬមួយស្រីមិនអាណិតចិត្តបងមិនស្រឡាញ់គួរបានប្រាប់ពីដំបងឬមួយស្រីទុកបងបើអូនមិនស្រឡាញ់តែចាំបាច់អីធ្វើជាអាណិតធ្វើបែបនេះចង់ឲ្យបងឈួតចិត្តបើមិនដូចជាពីងគូបានត្រាំជានឹងទីជាមៀងសួរបងស្រីបេជ្ជតាបាទជាមៀងសួរបងបាទអូយវត្តតែមានបងភឺសបើជ្រៅគុកអូយជើញបងអូខេសុំជួយបងកណ្ដាលបាទសុខសប្បាយយេទេបងអរគុណគ្នាមកសប្រាយខ្លាំងសប្រាយមែនទេសុំឲ្យតែបើកជាងឲ្យនៅមើលបងអត់ស្គាល់ទៀតអត់ខំសម្លាប់អើយគេប្រាប់ឡើងអស់ហលីងឯណាអស់ហលីងហលីងតែមិនដែលមិននឹកស្មានថាលាក់តែឈ្មោះឯងលាក់តែឈ្មោះឯងប្រាប់អស់ហលីងមិនដែលនឹកស្មានថាមានឱកាសនឹងមានឱកាសបានជើងជាមួយបងឆ្លងឆ្លើយចឹងទេក្នុងអាជីពជីវិតអាសិល្បៈនេះនិយាយមែនខ្ញុំនេះច្រឡំប៊ីសប្រាប់ម្ដងម្ដងហើយហើយខុសត្រង់ថាអ្នកស្និទ្ធខ្លាំងមិនដែលសំដៅហ៊ាននិយាយមួយបងទេជួបក្រៅបងជំរាបសួរអត់ទេអឺជាហ៊ានលេងជាមួយទេបន្តទៀតអភ័យទោសបងបើសិនតែប៉ះពាល់លឺលួសខ្ពស់ទៀតដោយសារតែពួកយើងប្រឡប់ទៅតាមកម្មវិធីបងសិនសុំទោសណាចាអត់មានអីខុសទេជំរាបសួរបងទាំងអស់ណាចាពួកអីទៅតាមកម្មវិធីហៅប្អូនផងឬក៏និយាយពាក្យអីផ្សេងផ្សេងដែរពួកអីអូខ្ញុំចង់ឲ្យលេងច្រើនជាងនឹងទៀតអូខ្ញុំចូលចិត្តឲ្យនិយាយលេងជាមួយបងបងមិនចង់ឲ្យខ្លួនឯងខ្លាចជាមនុស្សដែលគេខ្លាចទេបាទឲ្យចូលចិត្តឲ្យនិយាយលេងតែមិនខ្លាចបងតែគ្រប់តែបងគួរបងជា idol កម្មវិធីនេះលោកអើយសូមសរសើរបាក់ចកែ7កង់នេះមិនដែលជ្រៀងឲ្យញាប់ពេកទៅហើយខ្ញុំក៏សូមសរសើរដែរកម្មវិធីនេះគឺថាធ្វើឲ្យប្រកបភាពសប្បាយរីករាយហើយដេញនឹកស្មានដល់សូមបីខ្លួនឯងពាក់ម៉ាស់ផងអាវកលុំផងបាំងផងបិទផងដល់ឡើងរាវហើយនោះទៅចាញ់លក់ត្រេះនិយាយមកគិតមើលពេលដែលមិញណា
ខ្ញុំមួយគាត់ណាសតើអូនលោកគ្រូអ្នកគ្រូអ្នកគ្រូដល់ពេលឯងគ្រូមកមែនតើណាតែជឿឥឡូវមែនអត់ឥឡូវមែនអត់អត់ជឿទេដឹងអត់ជឿឥឡូវចេះសុំឲ្យបងស្រីមានចំណាប់អារម្មណ៍ខ្លីមួយដូចជាសារសំខាន់មួយបាទសារសំខាន់នាំនាងនិយាយឡើងវែងដល់ពេលឲ្យបងចាប់អារម្មណ៍ខ្លីបាទអត់ទៅធោះឲ្យទៅធោះអាយបងនិយាយវិញអត់ទេរឿងនេះគឺរឿងសំខាន់វិញនេះកន្លែងគេខ្លាចគេអស់រំលងណាចំណុចនេះគឺមានន័យថាចង់ឲ្យបងបើកចិត្តទូលាយថាក្នុងនាមបងជាសិល្បករនីជើងចាស់មួយរូបបានចូលរួមកម្មវិធីរបស់យើងកុំឲ្យសិល្បករនីដតេទៀតដែលគាត់ជើងចាស់គាត់ថាហ៊ុំចាស់ហើយអត់ហ៊ានចូលរួមកម្មវិធីនឹងក្នុងបងក្នុងនាមបងបានចូលរួមហើយបងមានចំណាប់អារម្មណ៍យ៉ាងណាមានអីបណ្ដាប្រឆាដល់សិល្បករសិល្បករនីជើងចាស់ដែលគាត់ដូចថាគាត់ទេតែជើងទៅហើយក្នុងគាត់ចាស់ហើយអត់អត់ចូលចូលរួមកម្មវិធីគេក្មេងៗអីអញ្ចឹងណាបងការពិតទៅគាត់មានហេតុផលរបស់គាត់អញ្ចឹងទោះយ៉ាងណាក៏ដោយខ្ញុំគាត់តែជាជូនយោបល់ទៅបងបងរៀមច្បងឬក៏រួមចំនួនខ្ញុំឬក៏អ្នកដែលមានអារម្មណ៍ថាគាត់ចាស់ហើយអីកុំគិតដូចនេះកម្មវិធីផ្ដល់កិត្តិយសអញ្ជើញគឺមានន័យថាគាត់នៅមានតម្លៃចា៎ហើយដល់ពេលគេអត់អញ្ជើញគាត់កាត់តែឆ្ងាយគាត់អង្គមអង្គុយទៅចិត្តថាគ្មានណានឹកនេះឬក៏អាចគាត់ខ្វះសេចក្តីក្លាហានគាត់ថាបានព្រោះថាអ្នកខ្លះជីវភាពគាត់មិនសូវជាទូទាផងគាត់ខ្វះខាតមុខក្រោយគាត់មកគាត់ត្រូវបង្ហាញរូបសម្បត្តិគាត់ហើយរូបសម្បត្តិបូករួមនឹងការតុបតែងបូករួមនឹងសមត្ថភាពទៀតសិល្បៈមិនមែនមានតែសមត្ថភាពទេសមត្ថភាពរូបសម្បត្តិហើយទ្រព្យសម្បត្តិផងដែរទោះបីជាគាត់មកដើរកោងខ្នងបាក់ថ្មិញឬក៏ស្អីក៏ដោយគេគិតថានេះជីធម្មជាតិសំខាន់គាត់មានកម្លាំងជើងឲ្យគេស្ដាប់មកឆ្វាចឲ្យប្រួរអត់ណាអើជឿឥឡូវពេចប្រើបងមកជើងវត្តអីក៏បានដែរនេះអូខ្ញុំឆ្លៃបត់បងមួយខ្ញុំអូឱកាសហើយឱកាសជាបត់ស្រីងក់ងោអូបាត់ណាប្រមកមកបាត់នេះបាត់ដើមរបស់បងហើយសរសេរទំនុកច្រៀងដល់ខ្លួនឯងអូស្នេហ៍ប្រុសងក់ងោនៅក្នុងផលិតកម្មឆ្លងដែនប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចដោយសារកាលនោះអ្នកដែលវាយអសរនៅលើ title ហ្នឹងគាត់ច្រឡំដាក់ឈ្មោះគេតែខ្ញុំក៏មិនសូវជាតវ៉ាដែរកាលហ្នឹងអត់សូវចាប់អារម្មណ៍ទៅលើហ្នឹងឯងអញ្ចឹងនឹងខ្ញុំសូមជម្រាបពេលនេះតែម្ដងអញ្ចឹងតាមវគ្គឯណោះមកវគ្គបានទេបងតាបាទ1 2 3តាវគ្គចុងក្រោយឯណាអត់ទេបច្ចៈបាយដល់ប្លែងឯដល់បាយរាប់អត់ទេដៃមួយតោះបាយរាប់ឯងរាប់ហើយឯងតុងឯងឡាស្នេហ៍ប្រងងងស្នេហ៍ប្រងមីញីអូនខ្នាញ់បងណាពងងីបងទេមិនយល់ចិត្តស្រីស្នេហ៍បងពនពេកគ្មានរបស់អូនខ្សែជួយជូតទឹកភ្នែកអស្រីអើយដល់ថ្ងៃស្នេហ៍អូនដំបងអូយគាត់អឺនបងអើយព្រោះនៅតែសរសើរថាទី1សំឡេងរបស់គាត់នៅតែក្មេងចាក់ចំបេះដូងរបស់
អ្នកស្ដាប់គ្រប់វ័យស្បែកថាជ្រៀងនិយាយក៏ឡងស្មារតីសម្លេងដែរបាទអរគុណបងនិយាយចឹងខ្ញុំសុំមកលើក្រោយទៀតណាសម្រាប់កម្មវិធីរបស់យើងគ្រប់ត្រូល 100% ជ័យបងមកម្ដងទៀតបាទអូយអរគុណបងអូនណាបងអូនអរគុណណាបងណាអូខេអញ្ចឹងឥឡូវសម្រាប់កានណាពេចពង3ស្អុយ2គឺជាពងចុងក្រោយគេគឺតតងទទួលរងការអាម៉ាស់គឺទីមិនត្រឹមត្រូវទេអាយចង់វល់ណាដល់ពេលយូរទៅសំភើបសុខសាន្តពេកសុំជូនបាបដល់អ្នកទាំង4អូយមិនទទួលទេលោកអើយជូនពរបងប្អូនសុខសប្បាយជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលាដំណងដដែលសូមអរគុណសូមជម្រាបលាបណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង PNN Plus ឆាប់ៗនេះ